ថ្ងៃនេះលោកគ្រូមានលំហាត់មួយណាលំហាត់នេះលោកគ្រូមើលឃើញថាវាល្អសម្រាប់បងប្អូនថ្នាក់ទី9គេលើត្រៀមប្រឡងឆមាសទី1អូនមើលលំហាត់នេះវាអាចធ្វើតាមបាន2នៅក្នុង2មេរៀនកដោប2មេរៀនគឺពាក់ព័ន្ធនឹងកន្សោមពេជ្រគណិតដាក់ផលគុណកតាណាមួយទៀតគេឲ្យដោះស្រាយជាសមីការវិញអញ្ចឹងមានន័យថាវាអាចវានៅក្នុងហ្នឹងវា2មេរៀននៅក្នុងហ្នឹងមិនចូលគ្នាដោះស្រាយអូខេអញ្ចឹងមុននឹងចាប់ដើមលោកគ្រូចង់ឲ្យបងប្អូនអរគ្នានឹងជួយ share ទៅណា share ឲ្យបានដល់កូនខ្មែរយើងណាកូនសិស្សខ្មែរយើងបានមើលបានរៀនទាំងអស់គ្នាណាអូខេចាប់ដើមតោះយើងមើលលំហាត់ណាគេឲ្យកន្សោមពេជ្រគណិតមួយណាកន្សោមពេជ្រគណិតនេះគេអាន x ដក2កតា 3x ដក5បូក 9x ការ៉េដក25ទី1ដាក់កន្សោមហ្នឹងកន្សោមខាងលើហ្នឹងជាផលគុណកតាដាក់ឲ្យខ្លាយទៅជាផលគុណកតាឥឡូវវានៅបើសិនប៉ុណ្នេះអត់មានអកតុយណាអានេះផលគុណកតាឲ្យស្រេចនេះ2កតាឲ្យស្រេចផលគុណកតាគឺវាមានវងកញ្ចក់កតាមួយកតាគុណមួយកតាអញ្ចឹងណាម្ដុំយើងគុណជុំនេះអាហ្នឹងហៅថាផលគុណកតាអញ្ចឹងបើសិនជាអត់មានដូចលោកគ្រូបិទដៃបិទអញ្ចឹងអានេះផលគុណកតាអានេះដល់ពេលវាមានអកតុយទៀតយើងធ្វើអាហ្នឹងដាក់ផលគុណកតាក្រោយមកដាក់ផលគុណកតាក្រោយមកយើងយកអាលទ្ធផលដែលយើងដាក់ផលគុណកតាហ្នឹងយើងមកដោះស្រាយយើងយកអាលើនេះយើងមកដោះស្រាយក៏បានដែរដោះស្រាយជាសមីការឲ្យនឹងស្មើ0នឹងសមស្មើ0យកអាហ្នឹងដោះស្រាយទៅប៉ុន្តែវាយូរគេវាដើរអាហ្នឹងវាដើរសារឡើងវិញវាដើរសារឡើងវិញអញ្ចឹងយើងយកអាចម្លើយរបស់នេះយកមកគេដោះស្រាយវាស្រួលជាងអូខេតោះយើងចាប់ដើមណាដាក់ចម្លើយអូន1សរសេរកន្សោមសិនកន្សោមសរសេរកន្សោមទី1ត្រូវធ្វើដាក់តោះអញ្ចឹងយើងសរសេរមកសរសេរប្រធាននៅខាងនេះមកមើលបដើធ្វើជាមួយលោកគ្រូបដើណាមើលធ្វើមួយគ្នាមកចាប់ដើមណាអូខេអញ្ចឹងធ្វើមកឥឡូវកាត់ប្រធានសារឡើងវិញបានប៉ុណ្្នឹងហើយឥឡូវរឿងដែលត្រូវធ្វើអានេះអត់ធ្វើអីទេនេះអាពីរដុំមុខពីកតាយើងធ្វើដាក់កតុយក្រោយនេះទេនេះអញ្ចឹងអានេះសរសេរដដែលនេះកន្សោមនេះយើងសរសេរអាហ្នឹងអត់ធ្វើអីតែយើងសរសេរវាដដែលមិនមែនអត់ធ្វើអីយើងអត់សរសេរវាមកហ្នឹងណាអញ្ចឹង 3x ដក5ឲ្យវានៅមានក្បាលមានកតុយរបស់វាអត់សរសេរអាហ្នឹងមកបាត់ក្បាលមានកតុយអញ្ចឹងត្រូវសរសេរឲ្យមានក្បាលមានកតុយអញ្ចឹងនេះយើងធ្វើចូលរៀងណាអូនត្រូវដឹងថានេះ9x ការ៉េនេះលោកគ្រូអាចសរសេរអាលេខ9នេះលេខ9មួយនេះលោកគ្រូអាចសរសេរវាទៅជា3ការ៉េx ក៏ការ៉េកាលណាការ៉េពីរតួបែបហ្នឹងគេក្តោបវាណាក្តោបចឹងដាក់ការ៉េរួមអាហ្នឹងវាមានរូបមន្តវា a សេគុណ n គុណជាមួយនឹង b សេគុណ n អញ្ចឹងគេក្តោបតែម្ដង a ហើយនឹង b ហ្នឹងក្តោបទៅសេគុណ n តែមួយ n អាហ្នឹងអញ្ចឹងណាវាមានរូបមន្តវាអញ្ចឹងអូខេអាហ្នឹងវាអញ្ចឹងអាឡៃ9x ការ៉េនេះលោកគ្រូឈប់សរសេរ 9x ការ៉េលោកគ្រូដូរមកចែឃើញទេ3ដកម៉ានអូនដក25មែនទេ25มันស្មើ5ការ៉េអញ្ចឹងលោកគ្រូឈប់សរសេរ25ហើយលោកគ្រូសរសេរទៅជា5ការ៉េឆ្ងល់ថាចុះមិនលោកគ្រូគិតតែមិនដូរទៅចាំបាច់សរសេរឲ្យទៅជាអញ្ចឹងការធ្វើអ្វីមួយគេតែងតែសម្លឹងមើលនៅពេលខាងមុខមានចក្ខុវិស័យខាងមុខក៏អាហ្នឹងគេគិតអញ្ចឹងគេគិតថាពេលសរសេរអាហ្នឹងវាចូលរូបមន្តនេះa ការ៉េដក b ការ៉េនេះសរសេរអាហ្នឹងវាចូលទម្រង់ហ្នឹងឃើញទេ a ការ៉េដក b ការ៉េ a ការ៉េដក b ការ៉េឆ្លើយលឿនមករូបមន្តនេះមិនស្មើអីมันស្មើ a ដក b កតា a បូក b អញ្ចឹងឥឡូវមើលរបស់យើងផ្លេតមើលរបស់យើងតួ a លេខប្រមាណតួ a ត្រូវនឹងលេខប្រមាណតួ a ត្រូវនឹង 3x អញ្ចឹងកន្លែងដែលគេសរសេរ a នេះយើងត្រូវសរសេរ 3x ចាំទុកក្នុងខួរក្បាលយើងណាលេខតួ b លេខ5នេះ b ការ៉េ 5ការ៉េអញ្ចឹងមានន័យថាតួ b លេខ5អញ្ចឹងកន្លែងណាគេសរសេរ b សរសេរអញ្ចឹងសរសេរលេខ5អញ្ចឹងមកអញ្ចឹងសរសេរបានទេតោះអញ្ចឹង x សរសេរមកសរសេរមុនលោកគ្រូមក stop video លោកគ្រូឲ្យសរសេរខ្លួនឯងមកអញ្ចឹង 3x ដក5បូកនេះឃើញទេខ្លាយទៅជា2កតាចូលរៀងហ្នឹងមិនសេមកកន្លែងនេះ a ដក b កតាបូក b លោកគ្រូដាក់បំពេញសញ្ញាមុន a ដក b កតាបូក b តែ a យើងនិយាយហើយ a ត្រូវនឹង 3x អាហ្នឹង 3x ការ៉េត្រូវជាមួយនឹង a ការ៉េដល់ពេល a វាត្រូវ 3x អញ្ចឹងកន្លែងនេះសរសេរ 3x អត់មានអីពិបាកទេឃើញទេណាតួ b លេខ5អានេះបានអូនទេដែលមកខុសតែសញ្ញាតើកាលណាសរសេរចេញកតាទី1ហើយកតាទី2អត់មានអីត្រូវសរសេរពិបាកទេមិនដែរអូនតោះនេះ
bà ớt tao chia dương thơ đó bà sân gì bà ba ô tao chùm nè ha anh chùm nè dương rom dương kết thắng bà ba chẳng bà sân gì anh bà ba dương mình sao vô ô từ xe lang vinh từ xe đọc phải đó xe chạm đai ngày coi làm hạt cho bài năng tiếng dương ấy mình chạm dương mình nực khơi nó vì miền đạn nó khu ba dương ấy thơ chẳng nó riêng là dương thơ chạy riêng chạy miền là vị thi năng tê ọt miền vị thi na tha lú năng miền vị thi ấy là thơ riêng là cài cái nệp chia riêng cài cái chia miền là vị thi chi diêm prang khuôn ấy mời mình vô cọt ở chạm đáy á bà thà dương khu ba dương on á chạm cái nệp vô xe đập phải chạm rồi chọc ấy xe chạm đáy ngày khởi lùm hạt mùi nắng dân chạm tụng nông của bà là mà rồi lùm hạt nông khu ba đứng ấy vì miền cứ thế nắng miền cứ thôi rằng ấy ngày khởi mơ ấy cái chạm vô lại ok ta chẳng chạm đàm chạm chỉ phò cùng cái ta dương mơ cái ta nè miền pi pạ miền pi pua pi này anh đi chặt tập tè kê anh đi tè dương cho nộp tè kê ní miền mới sầm lần khơi nó miền bay ếch đọ pram á hay tè dương miền bay ếch đọ pram ấy chẳng dương do bay ếch đọ pram đại chia rồi bỏ ruộng đại chia cái ta ruộng bay ếch đọ pram nó dương lơ nó đại chia cái ta ruộng đào chia cái ta ruộng vô bay ếch đọ pram đại chia cái ta ruộng cả na đại chia cái ta ruộng dương bao vùng trọ nè dương bao vùng trọ đi bao vùng trọ vào tay vùng trọ nó dương sầm mai cái tha cả na dương bao vùng trọ khang khăn nó về khang khăn nó về bao vùng trọ khang khăn nó viên vùng trọ đây chẳng dương cùng xe vùng trọ nó dương xe khniệp nè xe đằng kiệp ok chẳng nè tè dương bà sân dương do bay ếch đọ pram chênh á bay ếch đọ pram chênh chi cái ta chẳng vì miền pi đông cái này nó miền pi đông miền cái ta này do bay ếch đọ chênh màu đậm mà cái ta đã nâng ở mục ấy chẳng cái này nó tè dương mà nó so mà cái ta tiện nó so là cái nó so cái ta ếch đọ pi nọเรามือมาคางเกมดองอันนี้สัญญาโบนกระดาษนะปนมือทั่วลมฮัดตามดานออยเบียลมอัดนะลมอัดอาจจะบันยลโดยไปยังมืออัดลมอัดมือกุมปริกพนักเนี่ยแต่จะปริกพนักมันมือกุมปริกพนักแต่ดอต่างหากพอนะอย่าอัดดอต่างหากได้โอเคจังอันนี้คือใบเอกดอกพรามยังโยเชนนี่มันปีดองมันปีกตายังโยใบเอกดอกเจงม้าใบเอกดอกพรามเจงม้าเราซาละเนี่ยเราซาละใบเอกโบกพรามมากตาตีเลยนี่ยัยมือละมือละขู่ยัยจมูกขี้บ่ดามือบ่ดายัยบ่ดาเซ่บ่ดาท้าหรือกูซัวยังเฉลยจังบันเจ้บันวิจามารอมเยอะnơiนั้นแต่ยังอันนี้รอบใบเตนาเลยโอเคจังยังลุกวงจรซีซอขนมเนี่ยจังอันนี้ยังจะเซ่แต่ได้ใบเอกดอกพรามยังจะเซ่แต่ได้การนายังนึกกระทะขังขนมมุกนี้ยังลุกวงจรจากเนียบนี้ยังชกเซ่เนียบต้องเซ่โดนจีวงจรแบบนี้เนียบนี้นะจากอันนี้วงจรหรือคุณลบไปจังเอกดอกปีลบวงจรแม้เจ้าแต่ลบเดฟด้านั่นลบนั่งมือพองเมียนสัญญาไอ้น้ำมุกอดเมียนสัญญาโบกการนาสัญญาโบกลบวงจรอดไอตีอดเมียนปัญหาไอตีอันนี้สัญญาโบกน้ำมุกลบวงจรอดไอตีเมียนปัญหาแต่เมียนสัญญาดอกน้ำมุกการนาสัญญาดอกน้ำมุกเรื่องบ่เวียนเรื่องสัญญาดอกน้ำมุกลบวงจรขนมมันเตยแต่โดสัญญาอันนั้นเวียนเรื่องบ่เวียนจังนะต่อซีซอจอว่านั่นก็ไหลนั่นจำนวนกอกันซ้อมคือเคยเป็นนั่งไงนี่เคยใบเอ็กดอกพรามกตาซีซอนั่งมั้งใบเอ็กนี่บ้านหมานบ่อนบ้านหมานซีซอยังย่อนะแต่มีอัฐเอ็กโบกจมูกเนี่ยเบี้ยนะอัฐเอ็กโบกอัฐเอ็กใบเอ็กโบกจมูกใบเอ็กบ้านบุญเอ็กให้ดอกปีโบกใบนี่บ้านดอกปีโบกพรามนี่บ้านโบกใบจะตัวเลยยัยดอกปีโบกพรามที่อัดเคยจริงหมานgiờ lịch thùng đọ lịch tối lịch pram đọ pi đóเคยbấy ra xa nhà tam lịch thùng lịch pram đi mà giờ anh ấy cần xongเคยเป็นนั้นต้องcóเคยเป็นนั้นgiờ lớn chết phơi bật stop video của phơi xa là mình phơi làng mình bật phơi bàn đốt cho nên ok chơi hết ok ta lại tiếp chỗ đại tí pí xe lịch pí mà đại lịch pí đọt xài sầm mày cả xong nó smartphone nè cái xong mới nó smartphone chẳng cái lại nó chỉ lịch phone chẳng dừng chỉ nữa bà những đã thà bà dừng miến smart nè thấy nè chân lực của bạn vậy khẳng đầm đo sai thì mấy ca smartphone nó do cả anh chậm lại bà tí pin bà tí môi nó mò phơ của bán do và thiên đào mình mò phơ của bán đây còn tay canยังย่อเทียนดาวมาเฟิร์นเว้ยยี่นี่เวียนฉลองการอาจารย์หลายแหละหรือก็ยังผลเลียดอันนี้ต้องซีซองคือไอ้ยังต้องเวียนป่าบ้าอาจารย์ประการยังย่ออันนี้มั้งดะ
ដោះស្រាយទៅមកផ្លេទេស្មើនឹង 3x ដក 5 កតា 4x បូក 3 អញ្ចឹងស្មើ0អញ្ចឹងយើងបានដោយស្មើ0អញ្ចឹងយើងបានអាហ្នឹងអានេះឃើញទេអានេះវាស្មើតែ0អញ្ចឹងយើងបានជាវាទៅជា 3x ដក 5 កតា 4x បូក 3 ស្មើ0បូក 3 ស្មើ0អញ្ចឹងណាដោះស្រាយសមីការនេះដាក់ចម្លើយដាក់យកហ្មងដល់ហើយហ្នឹងបងអូនដល់ចាំក្បួនដើម្បីដោះស្រាយសមីការដែលមានផលគុណ2កតាស្មើ0មានចាំអូនសមីការដែលផលគុណ2កតាស្មើ0យើងក្បួនដោះស្រាយគឺត្រូវឲ្យតែឲ្យមួយកតាស្មើ0មានបងអូនមួយចំនួនគាត់ខមមិនមកសួរលោកគ្រូថាហេតុអីបានវាចេះឧទាហរណ៍ចេះឧទាហរណ៍ថាសមីការវាដល់ដំណាក់កាលហើយនេះ x បូក 3 ថា x ដក 3 កតាជាមួយនឹង x បូក 1 ស្មើ0ឧទាហរណ៍ថាដល់ដំណាក់កាលហ្នឹងតែលោកគ្រូដោះស្រាយទៅលោកគ្រូឲ្យមួយកតាមក0 x ដក 3 ស្មើ0គាត់ឆ្ងល់ថាសួរថាហេតុអីបានយើងដឹងថា x ដក 3 ស្មើ0ហេតុអីចឹងអាហ្នឹងគាត់សួរថាអញ្ចឹងមានន័យក៏អត់បានមើលលំហាត់វីដេអូលោកគ្រូពីលំអិតតាំងពីដើមមកអញ្ចឹងមើលត្រឹមកន្លែងហ្នឹងអញ្ចឹងអត់យល់ណាអាហ្នឹងកំហុសមកលោកគ្រូដែរលោកគ្រូតែអាងតែពង្រៀនលំហាត់មុនដល់ពេលដល់កន្លែងហ្នឹងអត់បានបញ្ជាក់ហេតុផលអញ្ចឹងទៅជាមានបញ្ហាឆ្ងល់អញ្ចឹងដើម្បីដោះស្រាយសមីការដែលមានផលគុណ2កតាស្មើ0គេត្រូវឲ្យមួយកតាស្មើ0យើងគិតសាមញ្ញចេះឧទាហរណ៍លេខឧទាហរណ៍ថាចំនួន2ចំនួន m ហើយនឹងចំនួន n គុណចូលគ្នាស្រាប់តែលទ្ធផលស្មើ0យើងគ្រាន់តែគិតហេតុផលងាយណាហេតុផល2ចំនួនគុណចូលគ្នាលទ្ធផលស្មើ0ពិចារណាងាយមើលតើចំនួនស្អីគុណនឹងស្អីដែលលទ្ធផលស្មើ0អូនថាមើលតើបើសិនជាលេខគុណលេខលទ្ធផលវាមិនអាច0លេខចំនួនខុសពី0នោះថាចំនួនស្អីក៏ដោយលេខ2គុណនឹង3លេខ2ចំនួនខុសពី0គុណចូលគ្នាវាមិនអាច0ទេអញ្ចឹងហ៎លេខ2គុណលេខ3មិន0អញ្ចឹងមានតែស្អីគេចំនួន2ហ្នឹងមានតែ2ហ្នឹងមានតែមួយណា0មាន m 0មានលេខ m នេះលេខជាលេខ0ឬ m នេះជាលេខ0គុណនឹង n អញ្ចឹងលទ្ធផល0ឬក៏ m នេះគុណជាមួយនឹង n ជាលេខ0ស្មើ0អញ្ចឹង2កតាហ្នឹងមានមួយកតាហ្នឹងស្មើ0បានគុណចូលគ្នា0កើតអូខេហ្នឹងយើងស្វែងយល់អាហ្នឹងឲ្យងាយទៅបានហើយឲ្យនេះយើងគិតសាមញ្ញទៅគិតទៅឃើញយល់ដែរផលគុណ2កតាឬក៏3កតាស្មើ0ក្នុងចំណោមហ្នឹងគឺមានកតាណាមួយ0មិនខានទេណាអូខេអញ្ចឹងក្បួនគេដើម្បីដោះស្រាយផលគុណកតាដោះស្រាយសមីការដែលមានផលគុណ2កតាស្មើ0យើងត្រូវឲ្យកតានីមួយស្មើ0ឲ្យកតាទី1 x ដក 3 ស្មើ0កតាទី2 x បូក 1 ស្មើ0អញ្ចឹងទាញរក x ចេញអាហ្នឹងអញ្ចឹងដែរនេះចូលមកសាច់រឿងយើងវិញយើងនិយាយនេះវិញអូខេដល់ហើយហ្នឹងងាយអញ្ចឹងយើងបាននោះឲ្យមួយកតា 3x ដក 5 ស្មើ0ទាញរក x 1 ផ្លែតឃើញទេដោះស្រាយអាហ្នឹងមកនេះលើកលេខ5មកខាងនេះមកលើកលេខ5មកខាងនេះមកអានេះសល់ 3x អញ្ចឹងនាំមក x អានេះដក 5 បោះមកបូក 5 ហ៎ 0 បូក 5 អានេះ 5 នេះបូកអានេះដកបោះមកបូកវាមិនទៅបោះលេខ 5 មកនេះវាមិនបូក 5 0 បូក 5 មិននៅលេខ 5 ដដែលអូនគិតឡើងហ្នឹងណាអញ្ចឹងវាបានអញ្ចឹងកន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងទាញយក x មកអីមានគុណ3យើង5ចែក3អញ្ចឹងនេះមួយទៀត2កតាផលគុណ2កតាស្មើ0ឲ្យមួយកតា0 4x បូក 3 ស្មើ0អញ្ចឹងយើងបោះលេខ3មកអង្គទី2មកវាមិនដក3មែនទេអញ្ចឹងនេះសល់ 4x ទាញរក x នាំ x ស្មើដក3លើ4ឃើញទេដូច្នេះសមីការមានរឹសណាដូច្នេះ x ស្មើនឹងដក3លើ4ឬ x ស្មើនឹង5លើ3ជាចម្លើយជារឹសនៃសមីការណាជារឹសនៃសមីការអូខេចាប់បាត់មិនដែរអូនជាយាមធ្វើណាជាយាមធ្វើលំហាត់ទោះបីពិបាកយ៉ាងណាក៏ដោយឲ្យតែយើងបានឃើញគេធ្វើយើងមើលសង្កេតមើលបើថាមើលទៅយើងនៅពិបាកយល់ដូចលោកគ្រូប្រាប់អញ្ចឹងទៅសេឲ្យបានច្រើនដងទៅយើងយល់ហើយយើងចេះហើយយើងបែកកំណត់គិតឃើញតែខ្លួនឯងហើយអូនឯងសាកបានដឹងបើមិនទាន់សាកយើងថាមិនជឿមិនដែលគ្រាន់តែកត់ទៅចេះ
ដល់កត់ទៅដឹងហើយអូខេណាជួបគ្នាវីដេអូក្រោយណាតែកុំភ្លេចអូនណាអត់បាន share គ្រូតិចទៅហើយក៏ share ម្ដងទៀតទៅណា share សំខាន់ឲ្យបានដល់កូនខ្មែរយើងណាឲ្យបានរៀនទាំងអស់គ្នាបានចេះគណិតជាទាំងអស់គ្នាសំខាន់មែនតើចេះគណិតជាអូខេសុខសប្បាយ